nè bạn vô trong ấy bà việc tiếng bà bay vô lên đấy mẹ xuống lên mê riêng đi kia riêng rõ pon không nè mê riêng nè nèពី17នេះ market structure break order block imbalance fair value gap quasimono break a block optimal trade entry premium discount ណាបាទ ROTE trap ឬក៏ stop hand swing failure អញ្ចឹងទាំងអស់នេះគឺជាមេរៀនវិស្វកម្មផ្សារបងប្អូនអត់អត់អញ្ចឹងហើយបានវារៀងឈឺក្បាលនោះ ប៉ុន្តែមានមូលដ្ឋានគ្រឹះហ្នឹងយើង research តទៀតល្អលោកគ្រូមុនយើងអត់មានមូលដ្ឋានគ្រឹះយើងក្នុងការ ខ្ញុំបង្រៀនប៉ុណ្ណឹងហើយបងប្អូនទៅវាយ YouTube ទៅប្រហែលថាចង់ដឹងពី market structure break វាយមើលទៅបងប្អូនអានយល់ហើយមើលស្ដាប់គេយល់ហើយតោះណាពេលហ្នឹងអត់មានពីអីក្រៅពី up trend down trend sideways consolidation ណាបាទហើយ market structure break imbalance shock មានតែពីរអស់ហ្នឹងទេហើយយើងអ្នកចេះអង់គ្លេសទៅសិក្សាស្រាវជ្រាវនៅក្នុងសភៅអង់គ្លេសទៅពេលហ្នឹងមើលយល់ហើយឲ្យតែយើងមានមូលដ្ឋានគ្រឹះតែបើយើងអត់ឆ្លងកាត់អាគ្រឹះហ្នឹងទេគេនិយាយមកយើងវាអត់យល់មើលអត់យល់មែនបាទឥឡូវលោកគ្រូបាទមិនលោកគ្រូថាសារមានតែ trend មានតែ3តែលោកគ្រូនឹង trend ឡើងតែមួយចុះ ត្រឹងហើយចុះឡើងត្រឹងចុះបាទ ចុះ graph ដែលគេបែងចែកខ្ញុំឃើញ graph គេមានច្រើនណាស់នៅក្នុងការមើលអាហ្នឹងច្រើនណាស់តើអូ graph អា graph ហ្នឹងគេទានវា pin bar pin អីហ្នឹងណាអាហ្នឹងប្រភេទ graph បាទប៉ុន្តែយើងរៀនអាហ្នឹងគឺក្បាច់សាមញ្ញទេយើងរៀនទៅណាក៏បានដែរតែរឿងអាសំខាន់ណានេះមូលដ្ឋានគ្រឹះនេះបាទហើយអានេះវាពាក់ព័ន្ធនឹងអីគេវាពាក់ព័ន្ធទៅនឹងគណិតសាស្ត្រអានេះគណិតសាស្ត្រសុទ្ធហ្មងនេះបាទមែនអត់បាទអញ្ចឹងសរុបមកវិញបើបូកដកគុណចែកទៅម៉ោងមែននេះណាមែនតិចម៉ោងទេណានេះអានេះត្រូវគុណនឹង3ថ្ងៃទៀតមួយមេរៀន3ថ្ងៃគាត់មួយមេរៀនត3ថ្ងៃបានចប់មេរៀន3ថ្ងៃហ្នឹងហើយខ្ញុំថែមបើមិនអញ្ចឹងទេអត់តទេខ្ញុំអត់ចេះទេយើងអត់ដឹងទេព្រោះតាមយោងតាមបទពិសោធន៍ដែលមកប៉ុន្តែខ្ញុំសុំឲ្យពួកយើងឲ្យ comment ខ្ញុំឲ្យអស់លទ្ធភាពឃើញទេឆ្ងល់អីសួរចុះបាទពីព្រោះត្រូវការឲ្យមានមូលដ្ឋានគ្រឹះបើយើងអត់មានមូលដ្ឋានគ្រឹះទេយើងអត់អាចទៅសិក្សាស្រាវជ្រាវខ្លួនឯងបានទៀតទេព្រោះអ្វីដែលខ្ញុំផ្ដល់នេះមិនបងប្អូនមិនអាចចេះទៅទាំងអស់ទេខ្ញុំផ្ដល់គ្រាន់តែខ្ញុំរៀបទៅឲ្យវាប្រតិក់គ្នាទៅដើម្បីឲ្យបងប្អូនមានគ្រឹះខ្លះដើម្បីទៅសិក្សាស្រាវជ្រាវអាហ្នឹងបើសិនជាយើងចង់คลายទៅជាអាកម្រិតទី10ពីព្រោះទី1យើងអាណិតគ្នាការពារកុំឲ្យខាតទីផ្សារទី2គេកុំឲ្យគេបោកទី3ចុចកុំឲ្យខុសកម្មវិធីសិក្សា VVIP Special Program ជាកម្មវិធីដែលខ្ញុំបានរៀបចំឡើងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់ចាប់ផ្ដើមអាជីពជាអ្នកជួញដូរឲ្យបានត្រឹមត្រូវហើយមានលំដាប់លំដោយនៅក្នុងកម្មវិធីនេះខ្ញុំបានបញ្ចូលវគ្គសិក្សាមូលដ្ឋានគ្រឹះ16មេរៀនទាក់ទងទៅនឹងបច្ចេកវិទ្យាលុយឌីជីថល24មេរៀនគឺខ្ញុំផ្ដោតទៅលើយុទ្ធសាស្ត្ររបស់ Book Smart Money ដែលគាត់លេងតម្លៃនៅក្នុងទីផ្សារចំណែកឯ20មេរៀនគឺខ្ញុំផ្ដោតយកចិត្តទុកដាក់ទៅលើឯកទេសនៃការទិញលក់នៅក្នុង Spot Market ក្រុម VVIP នេះបងប្អូនឆ្ងល់បងប្អូនលើកជាសំណួរបងប្អូនបញ្ចេញយោបល់អីគឺនៅក្នុងក្រុមនឹងកណ្ដោហើយក្រុមនេះបងប្អូនចូលរៀនជាសមាជិករៀនទាំងវីដេអូរៀនទាំង Zoom ហើយនឹងប្រឹក្សាគឺបងប្អូនបងជាប្រចាំខែអញ្ចឹងបើសិនបងប្អូនចង់ដើរនៅលើផ្លូវនៃវិស័យនេះវែងឆ្ងាយមានទាំងចំណេះដឹងមានទាំងជំនាញមានទាំងកសាងផ្លូវចិត្តរឹងមាំ VVIP នេះគឺសមស្របសម្រាប់បងប្អូន